អើលោកគ្រូឥឡូវខ្ញុំមានក្រដាស់ពីរសន្លឹកនេះអញ្ចឹងខ្ញុំចង់សួរគ្រូតើតើធ្វើយ៉ាងដូចម្តេចដើម្បីភ្ជាប់ក្រដាស់ទាំងពីរនឹងឲ្យភ្ជាប់គ្នាអញ្ចឹងដើម្បីយកក្រដាស់ពីរនឹងឲ្យជាប់ណាងាយដល់ពេលងាយស្រួលខ្ញុំទិញកាវយកមកបិទចាំមើលខ្ញុំអត់ទៅទិញកាវទេខ្ញុំមានបាយឬក៏នំបចុកអីខ្ញុំយកមកបៀកទៅខ្ញុំបិទក្រដាស់ពីរនឹងជាប់គ្នាយ៉ាងងាយស្រួលចាអញ្ចឹងដើម្បីភ្ជាប់បានលោកគ្រូប្រើកាវឬក៏បាយឬក៏នំបញ្ចុកប៉ុន្តែថ្ងៃនេះខ្ញុំនឹងភ្ជាប់ក្រដាស់ពីរសន្លឹកហ្នឹងដោយលោកគ្រូដែរប៉ុន្តែខ្ញុំប្រើដកគោឆៅទឹកខ្មេះម្សៅសូដាហើយនឹងទឹកលោកគ្រូជឿថាក្រដាស់ពីរហ្នឹងអាចជាប់គ្នាបានដែរឬទេតាមខ្ញុំមើលទឹកដកគោឆៅឬក៏ទឹកខ្មេះហ្នឹងมันអាចបិទក្រដាស់ពីរហ្នឹងជាប់គ្នាបានទេតាមខ្ញុំមើលទៅចាហេតុអីបានជាលោកគ្រូគិតអញ្ចឹងបើវាអត់ស្អិតចាបើកាវវាក៏បាយយើងនឹងបញ្ចុកអីយើងយកមកកាន់មកវាដូចជាស្អិតចាតែបើទៅដោះគោឆៅអីទឹកខ្មៃអីបែបប្រហែលជាមិនតន់អាចបិទកាវទេមើលទៅចាហ្នឹងក៏ខ្ញុំគិតទេចាអញ្ចឹងចង់ដឹងថាការគិតរបស់លោកគ្រូហ្នឹងត្រឹមត្រូវឬក៏មិនត្រឹមត្រូវហ្នឹងខ្ញុំនឹងពិសោធន៍ឲ្យលោកគ្រូមើលចាចំពោះដំណើរការវិសោធន៍ហ្នឹងទី1គឺលោកគ្រូត្រូវយកទឹកដោះគោឆៅនេះចាក់ចូលក្នុងសីឡាំងក្រិតចំនួន100មីលីលីត្របន្ទាប់មកលោកគ្រូចាក់ទឹកដោះគោឆៅដែរបានមានប្រមាណ100មីលីលីត្រហ្នឹងចូលទៅក្នុងកែវបេសែបន្ទាប់មកទៀតគឺលោកគ្រូត្រូវចាក់ទឹកខ្មេះចំនួន10មីលីលីត្រទៅក្នុងសីឡាំងក្រិតហ្នឹងហើយចាក់វាចូលទៅក្នុងកែវបេសែដូចគ្នាបន្ទាប់មកទៀតលោកគ្រូអាចប្រើស្លាបព្រានេះដើម្បីកូរសូលូសិនដែលមាននៅក្នុងកែវបេសែហ្នឹងឲ្យវាសព្វទៅហើយលោកគ្រូត្រូវយកកែវបេសែហ្នឹងយកវាទៅដុតកម្ដៅជាមួយនឹងចង្ក្រានហ្គាសទៅពេលដែលលោកគ្រូដុតកម្ដៅហ្នឹងគឺលោកគ្រូដុតហើយកូរវាយូរយូរម្ដងទៅហើយសង្កេតមើលបើសិនជាសូលូសិននៅក្នុងកែវបេសែហ្នឹងឡើងកកពណ៌សហើយសូមលោកគ្រូឈប់ដុតវាលើកវាចុះមកវិញបន្តមកទៀតនៅពេលដែលលោកគ្រូទុកឲ្យវាត្រជាក់បន្តិចទៅលោកគ្រូប្រើជីឡាយនេះហើយនឹងក្រដាសច្រោះដើម្បីច្រោះសូលូសិនទឹកដោះគោដែលយើងបានកម្ដៅរួចមកហើយហ្នឹងចាបន្តមកទៀតនៅពេលដែលច្រោះបានហើយលោកគ្រូត្រូវយកផ្នែកខាងលើដែលនៅលើក្រដាស់ច្រោះហ្នឹងដោះវាចូលទៅក្នុងកែវមួយទៀតបន្តមកគឺលោកគ្រូត្រូវប្រើទឹកចំនួន25មីលីលីត្រដាក់ចូលក្នុងកែវហ្នឹងហើយចុងក្រោយលោកគ្រូត្រូវប្រើម្សៅសូដាចំនួនកន្លះស្លាបព្រាដាក់ចូលទៅក្នុងកែវដែលយើងបានដួសលាយជាមួយទឹកហ្នឹងចាចាហើយលោកគ្រូកូរវាមួយរយៈមកយើងនឹងទទួលបានកាវដែលធ្វើពីទឹកដោះគោឆៅអញ្ចឹងបន្តមកទៀតលោកគ្រូចង់ដឹងថាតើវាអាចបិទក្រដាស់បានឬមិនបានលោកគ្រូអាចយកកាវហ្នឹងមកលាបលើផ្នែករបស់ក្រដាស់មួយជារៀងនេះហើយយកក្រដាស់មួយទៀតភ្ជាប់លើគ្នាហើយយើងទុកមួយរយៈក្រោយមកបើនៅពេលដែលវាស្ងួតអញ្ចឹងលោកគ្រូលើកវាមើលហើយនឹងអាចហែកវាចេញពីគ្នាបានចង់ដឹងថាតើវាពិតជាជាប់ឬក៏មិនជាប់ចាអញ្ចឹងសាកមើលចាអញ្ចឹងលោកគ្រូអាចចាប់ដើមពីសោសាកមើលThank you.
អញ្ចឹងចាបាន100ចា100យ៉ាងនេះចាអញ្ចឹងចាក់ហ្នឹងចូលមកក្នុងលើសតែបន្តិចទេចាប្រហែលចាអឺបន្តមកទៀតសូមលោកគ្រូចាក់ទឹកខ្មេះនឹងចាក់10មីលីលីត្រចា10មីលីលីត្រអឺ10មីលីលីត្រណាចាអញ្ចឹងដាក់ចូលដាក់ចូលនេះណាគ្រូចាចាក់ចូលគ្នាតោះមកទេសុំលោកគ្រូកោវឲ្យសពអានឹងរួចទៅកំដៅវាចាឥឡូវលោកគ្រូសង្កេតឃើញយ៉ាងម៉េចដែរនៅពេលដែលយើងដុតមួយរយៈពេលក្រោយមកតែដូចមានកកចាអញ្ចឹងលោកគ្រូប្រជុំលោកគ្រូបាត់ស្គែនដែរទៅហើយលើកវាចុះមកចាចាហើយសូមលោកគ្រូកោតែមានកោចប់នៅកែវចាដាក់ចំបានចាឥឡូវបន្តពីយើងរងចាំមួយរយៈពេលហើយលោកគ្រូអាចដួសយកផ្នែកខាងលើ
ដែលមានលើกระดาษតម្រងហ្នឹងនៅក្នុងដាក់នៅក្នុងកែវដោយនៅក្នុងកែវហ្នឹងគឺលោកគ្រូត្រូវប្រើទឹកចំនួន25មីលីលីត្រតែពីតាមទៀតចាចា៎លោកគ្រូកោវេសំចាំតបមកទៀតលោកគ្រូថែមម្សៅសូដាចំនួនកន្លះស្លាបព្រាចូលបង្ខំចាចាបានហើយឥឡូវនេះលោកគ្រូចង់ដឹងថាតើកាវដែលធ្វើពីក្រដាសគោនោះអាចបិទក្រដាសនឹងជាប់ដែរអត់សូមលោកគ្រូបិទនៅលើក្រដាសនេះមកចាំបន្តមកទៀតសូមលោកគ្រូរងចាំទុកឲ្យវាស្ងួតហើយចាំមើលតើវាជាប់ឬមិនជាប់ទុកឲ្យវាស្ងួតសិនចាឥឡូវលោកគ្រូបន្តពីយើងរងចាំរហូតដល់กระดาษយើងស្ងួតសូមលោកគ្រូមើលតើជាប់ទេចាជាប់គ្រាន់បើណាចាហើយខ្ញុំបិទបាយឲ្យនំបញ្ចុកដែរចាតើសិនយើងហែកមកណាជាប់ទេចាចាកាយជាប់បិទប្រកបមែនហ្នឹងកាយធ្វើចេញពីរបស់កោឆៅចាចាតែគ្រូខ្ញុំឃើញសង្កេតឃើញថាខ្ញុំយកទៅដោះកោឆៅហ្នឹងមកច្រោះដែរប៉ុន្តែចាក់ចូលទៅដោះកោឆៅចេញមកដោះកោឆៅទៅដែរដល់ម្ដងនេះខ្ញុំច្រោះទៅទៅដោះកោឆៅហ្នឹងអត់ចេញចេញទៅទឹកខ្លាចាមូលហេតុអីដែរហ្នឹងគ្រូចាអញ្ចឹងខ្ញុំនឹងបកស្រាយជូនលោកគ្រូអញ្ចឹងក្នុងដោះគោឆៅហ្នឹងគឺមានទឹកប្រូតេអ៊ីនជាពិសេសមានច្រើនជាងគេគឺកាសេអ៊ីនហើយនៅក្នុងហ្នឹងក៏មានជាតិខ្លាញ់ផងដែរហើយធម្មតាទឹកដោះគោឆៅគឺមាន pH ស្មើ7ដែលជា solution 1 neutral ហើយយើងឲ្យឈ្មោះ
ទឹកដោះគោឆៅថាជាសូដ្យូមកូឡូអ៊ីតប៉ុន្តែនៅពេលដែលយើងចាក់ទឹកខ្មេះចូលទៅអញ្ចឹង pH របស់ទឹកដោះគោរបស់យើងនឹងគឺមានលក្ខណៈកើនឡើងលក្ខណៈអាស៊ីតរបស់វាគឺកើនឡើងតែធ្វើឲ្យប្រូតេអ៊ីននៅក្នុងទឹកដោះគោហ្នឹងគឺវាក្លាយទៅជាកកហើយកកហ្នឹងគឺយើងអាចយកវាទៅធ្វើជាប្រូម៉ាឬក៏យើងធ្វើជាសារធាតុស្អិតដូចជាកាវជាក់ស្ដែងគឺយើងអាចប្រើសម្រាប់បិទក្រដាស់នេះបានអញ្ចឹងមានលក្ខណៈស្អិតអញ្ចឹងបានយើងបិទក្រដាស់ទៅជាប់ណាចា៎